ព <laughs> ្រមតន្ត្រីជនជាទីគោរពពាក់ព័ន្ធទៅនឹងរឿងរ៉ាវសម្ងាត់មួយដែរដែលដើមតើត្រីបានបង្ហាញថ្មីថ្មីនេះបាទពាក់ព័ន្ធទៅនឹងរ៉ូបឺតលេវ៉ាន់ដូស្គីជាមួយនឹងលោកសឺលអេលិចហ្វូកូសិនបាទមានដំណឹងរាយការណ៍មកតាមរយៈ Guardian បាទរ៉ូបឺតលេវ៉ាន់ដូស្គីបាននិយាយថាកាលពីឆ្នាំ2012បាទលោកសឺលអេលិចហ្វូកូសិនបានទូរស័ព្ទទៅគេផ្ទាល់តែម្ដងបាទទូរស័ព្ទទៅគេផ្ទាល់ដើម្បីពាក់តងឲ្យផ្លាស់ចេញពី Dortmund បាទមកចូលរួមជាមួយនឹង Manchester United ក៏ប៉ុន្តែកាលនោះបាទក្លឹបドតមិនបានបដិសេធបាទមិនព្រមឲ្យលេវ៉ាន់ដូស្គីមកចូលលេងបាទនៅក្នុងក្លឹបបៃសាយក៏ហមទេដោយសារតែជាខ្សែប្រយុទ្ធស្នូលរបស់ドតមិនドតមិនខ្លាំងបានក៏ប៉ុន្តែទីបំផុតទៅ2ឆ្នាំបន្ទាប់បាទគឺ2014លេវ៉ាន់ដូស្គីក៏បានចេញពីドតមិននៅពេលផុតកិច្ចសន្យាហើយទៅចូលរួមគូប្រជែងរបស់ドតមិននៅអាល្លឺម៉ង់តែម្ដងគឺ Bayern Munich បាទហើយលេវ៉ាន់ដូស្គីដែលជាកម្ពូលខ្សែប្រយុទ្ធកណ្ដាលរបស់ចាស់បំផុតម្នាក់លើពិភពលោកនាពេលបច្ចុប្បន្នហ្នឹងបាននិយាយថា អឺកាណូសដតមិនបដិសេធមិនអោយលោកមកចូលរួមមេនយូប៉ុន្តែសម្រាប់លោកកាណូសរំភើបមែនតើព្រោះកាណូសលោកនៅក្មេងហើយលោកសើលីវកសិនគឺជាកម្ពុជាអ្នកចាត់ការបាល់ទាត់ដ៏លំអិតលម្អាញ់ដ៏អស្ចារ្យបំផុតម្នាក់អញ្ចឹងថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសមែនតើដែលលោកសើលីវកសិនតេទទួលទទួលតែផ្ទាល់ដើម្បីនិយាយបាទចរចាអន្តងឲ្យផ្លាស់ទៅចូលរួមមេនយូហើយដោយសារតែលោកសើលីវកសិនដោយសារតែមេនយូគឺពេញចិត្តសម្រាប់កីឡាកររ៉ូប៊ឺតលេវ៉ាន់ឌូស្គីនេះក៏ប៉ុន្តែទីបំផុតទៅខ ដុតម៉ុនបានតកវិញថា no គឺអត់ឲ្យចាញ់ទេបាទនៅលេងរហូតដល់ចាប់កង់ត្រាមហើយពីឆ្នាំបន្ទាប់ហ្នឹងក៏បានទៅចូលរួមបាយិនម៉ានីទៅបាទកីឡាករឆ្នាំប៉ូលូនឆ្នាំនេះរកបាន103គ្រាប់ឯណោះសម្រាប់ក្រុមបាទដុតម៉ុនបាទពេលដែលលេង187ប្រកួតនៅទីនោះបាទហើយពេលមកដល់បាយិនហ្នឹងរកបានដល់ទៅ229គ្រាប់ហើយបាទបន្តទៅចូលលេង274លើកបាទនៅប៉ូលូនវិញក៏សាហាវដែររកបាន63គ្រាប់ពីការចូលលេង111ប្រកួតបាទ ព្រឹទ្ធសភានិជនជាទីគោរពបាទខ្ញុំបាទសូមបញ្ចប់កម្មវិធីកីឡាថ្ងៃត្រង់ត្រឹមតែប៉ុណ្ណេះបាទយើងនឹងជួបគ្នាជាបន្តនៅក្នុងកម្មវិធីកីឡាថ្ងៃនេះបាទក៏សូមជំរាបជូនថាកម្មវិធីកីឡាថ្ងៃត្រង់ខ្សែផ្ទាល់បាទរៀបរាល់ថ្ងៃច័ន្ទអង្គារពុធប្រហោះបាទម៉ោង12:30នាទីដល់ម៉ោង1រសៀលលើ AMS Sports ហើយនឹងខ្សែបន្តលើកញ្ចក់ទូរទស្សន៍អប្សរាបាទម៉ោង4:30នាទីរសៀលដល់ម៉ោង5ល្ងាចចំណែកកម្មវិធីកីឡាថ្ងៃនេះបាទ